មានតែឥឡូវអត់មានអត់មានអីជន់ជើងមកបាត់នេះស្រែកលឺមកអាពីនេះស្រែកមកគេឲ្យបានរបស់ញ៉ាំទៀតនេះจะทำแบบมีใครเก็บไงอ๋อมีใครเก็บเขาเป็นเขาเลิกป้ามือเดือนปลาเนี่ยมันจะมีเงาะมีทุกต้นในเน็ตหนูคิดว่ามีทุกต้นเดี๋ยวจะมีผมจะเช็ดนั่นก่อนป้ามาโอ้ยเนี่ยบ้านะมาปีนี้ก่อนมาปีนี้ก่อนเป็นตรงนั้นใจเช็ดแม่เช็ดมามีมาปั่นเลยนี่อัดแท้เลยជំរាបសួរបាទពុកម៉ែបងប្អូនថ្ងៃនេះដែរយើងទៅលេងនៅខាងថៃបងប្អូនយើងទៅលេងថៃនេះយើងទៅគេងមួយយប់នៅថៃមាន home stay គេនៅតាមចកាគេបងប្អូននៅតាមផ្ទះពិច្រើនផ្ទះគាត់មានចកាអញ្ចឹងគាត់ដាក់របៀបកញ្ចុះហ្នឹងយើងធ្វើដាក់ home stay បងប្អូនមកជួរនេះសិត home stay ទាំងអស់បងប្អូនទេសភាពស្អាតមែនតើជាមួយនឹងគាត់នៅផ្ទះចកាតារ៉េនមានមខុតមានអីចឹងណាទៅចំខែផ្លែឈើឆ្ងាញ់ហ្មងនេះទិញហ្នឹងញ៉ាំហ្នឹងដេកគេងហ្នឹងហ្មងណាហើយមកជួរហ្នឹង home stay ច្រើនមែនតើអានេះយើងចេញទៅហើយយើងគេងមួយយប់ហើយយើងព្រឹកឡើងយើងចេញដំណើរទៅដើរលេងបន្តទៀតនៅចិត្តហ្នឹងចឹងណាព្រោះមានកន្លែងដើរលេងច្រើនដែរចឹងហើយនេះយើងជិះទៅឡើងទៅផ្លូវធំវិញបងប្អូនព្រោះ home stay នេះគេរបៀបផ្ទះគេអ្នកភូមិនៅក្នុងអញ្ចឹងណាចូលជា5នាទីទៅ10នាទីដល់ទៅដល់ផ្លូវធំអានេះមកចិត្តជិះមកកាត់ចកាមនុស្សបងប្អូនចុះថតរូបមួយហើយមនុស្សគេចិត្តទុំល្មមតែហូរអ្នកលក់អត់ឃើញនឹងទិញតាមណាធម្មតាគេដាក់នៅលក់មុខផ្ទះគេអញ្ចឹងណាបងប្អូនប្រហែលជាចកានេះនៅឆ្ងាយអញ្ចឹងណាឆ្ងាយផ្ទះគេហើយយើងចេញមកដល់យើងមកញ៉ាំអីសិនបុកល្ហុងបងប្អូនបាយទឹកយើងញ៉ាំហើយយើងញ៉ាំអីលេងម្ដងអញ្ចឹងបុកល្ហុងនេះអានេះมันนี่เห็นมีคนมาเที่ยวเยอะมีจีนเยอะเฉินยังอ้อมเลยเอาได้โอ้จานเป็นมองเลยอันนี้ขนมจีนបន្ទាប់ពីបុកល្ហុងហើយយើងញ៉ាំឡាបបងប្អូនឡាបសាច់គោស្រស់ហើយដាក់ឈាមបងប្អូនអានេះញ៉ាំស្រស់ហ្មងហើយចាក់ទឹកប្រមាត់នេះទឹកប្រមាត់លុបវិញហិលហើយសាច់គោទៀតអូគ្រប់មុខឆ្ងាញ់អានេះដូចជាខាងអេសានបងប្អូនម្ហូបខាងអេសានឆ្ងាញ់មែនតើសម្រាប់បងប្អូនណាដែលចាញ់ក្លិននាងវ៉ាក់តិចហើយលុបវិញតែអានេះដាក់ម្ទេសតែមិនតិចលុបហិលលៀនដាតបងប្អូនហិលមែនតើឆ្ងាញ់ឡាបគេចឹងបន្ទាប់ពីយើងញ៉ាំអីហើយយើងដើរលេងបងប្អូនមកជួរនេះគឺផ្លូវគេជាប់មាត់ភេកហ្នឹងបងប្អូនមកជួរហ្នឹងគេលក់ជាហាងកាហ្វេហាងរបៀបហាងញ៉ាំអីដោយរបៀបផ្លូវសម្រាប់ pub street ចឹងសម្រាប់ដើរសម្រាប់អីចឹងណាបងប្អូនមានលក់អីញ៉ាំច្រើនមែនតើមកជួរហ្នឹងគឺកាហ្វេហាងកាហ្វេហាងកាទៀវហាងនំច្រើនហ្មងហើយយើងដើរតាំងពីចុងអត់ដល់ចុងផ្លូវទេគ្រាន់តែមកជួរហ្នឹងហាងច្រើនមែនតើមកចប់ហ្នឹងរៀងឆ្ងាយដែរជាប្រហែលគីឡូដែរហ្នឹងហាងមកជួរហ្នឹង
ហើយនេះមានលក់នំចឹងច្រើនមកបងប្អូនទិញញ៉ាំកាន់ញ៉ាំបដាដើបដានេះសិតនំក៏នេះเดี๋ยวคลิปหนึ่งพอเข้าเดียวเข้าเต็มเลยนะน่าจะแก่มากนะป้าไว้ก่อน đừng lấy đây mấy con mỏng mấy phá ơi แพ็คเยอะครับถ้าอยู่ในตู้เย็นจะกรอบๆนะ trồi lên cho nhà tôn nó bài thì bây có tôi chết kia hả bên đã khen hết bên này ngon đấy thôi nhá bài kia vậy bài kia như cái bài đi bài kia đây tại bài kia là mà rồi mà đi bài kia to tại bên nó quặp quặp nữa nyaman được rồi ถามได้นะพี่หาอะไรอยู่ถามที่แล้วกลับไปเขาบอกว่ากลับไปไม่เห็นบอกเลยกินกันเลยฝากกินบ้างมาเดี๋ยว ถ้าแม่ยังอยู่นะโดนแม่อยู่เนี่ยโดนแน่เลย ไม่ได้นะอย่างร้อยจ้า như này bên nhà này ắt con ป้าซื้อเนี่ยมันนั่งอ่ะ thông mày น่า chỗ nào đâyนี่ต้นนาnàyจ้ะmà chứ thì ở châu nó thọ tập chừng ngày chứ baได้เพราะ ឥឡូវនេះយើងបន្តមកកន្លែងញ៉ាំអីមកតង់ទៀតបងប្អូនគឺញ៉ាំកាហ្វេហើយនឹងកូនញ៉ាំនំខេកគេកន្លែងហាងកាហ្វេគេមាត់ព្រែកនេះបងប្អូនអញ្ចឹងយើងអង្គុយសម្រាកសិនទៅយើងដើរលេងហត់ហើយយើងសម្រាកញ៉ាំកាហ្វេញ៉ាំអីសិនមកឲ្យកូនត្រេនញ៉ាំអីកូនអត់ទៅញ៉ាំទេបានដើរចេះញ៉ាំតែនំឯងម៉ាក់ញ៉ាំប្រហើយuiប្រេះណាតែកូនណែទូវាធំមកអស់ហើយគួយចាំនំមិនទាន់បាននំទេ GoPro លុបទៅនងវិញពណ៌ស្អាតវិញ một con lang môn không bé thôi nông tính á ខាងនំអីគេ ช
show chứ không mong tư à này chia chiêu món tờ lệ quạt thế cho mọi người đồ cà phê nè bye bye việc này điện cho trong nông này tắt rồi cũng sẽ chìa mang máy mang cái bát đấy đó máu ở đây chụp ba là hộ gì mà này nè cà phê bán hai mỏ pu tùm nào pu tùm máu đó pu hiệt tê hay nè lụa mà ngại vậy nè bên nè ôi mà các bạn đại lên bên tên nào bà đấy bên bên sờ bộ và hia chân mình tên cha coi cái lá nó chọn một là chọn cái nóng chọn ở trên này kìa